បាទសូមជំរាបសួរបាទលោកតាលោកយាយពុកម៉ែបងប្អូនបាទដែលនិយមចូលចិត្តលេងតម្រុយឆ្នោតទាំងអស់គ្នាផងដែរបាទហើយសម្រាប់ថ្ងៃនេះជាថ្ងៃល្អថ្ងៃហេងថ្ងៃរៀបត្រីហើយខាងវិហារឆ្នោតយួនបងប្អូននេះក៏មានតម្រុយឆ្នោតដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនលេងចាក់ផ្សងសំណាងកំសាន្តបាទនៅក្នុងបណ្ដាញសង្គម YouTube និង Facebook ទៀតហើយហើយពុកម៉ែបងប្អូនដូចតែបានឃើញការ live ផ្ទាល់ដូចតែបានឃើញវីដេអូបងប្អូនពេលនេះ អឺពុកម៉ែបងប្អូនឃើញហើយណាបាទកុំភ្លេចជួយចុចរូបសញ្ញាមេដៃរូបសញ្ញាកណ្ដឹងជួយ like ជួយ share ឲ្យបងអូនម្នាក់មួយបាទម្នាក់មួយទាំងអស់គ្នាផងដែរហើយសម្រាប់ការធ្វើវីដេអូបងប្អូននេះឡើងគឺបងប្អូនអត់ចង់បានអីច្រើនទេគឺបងប្អូនសុំតែប៉ុណ្្នឹងណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយ like ជួយ share ជួយសញ្ញាកណ្ដឹងសញ្ញាជួយបងប្អូនម្នាក់មួយម្នាក់មួយផងដែរបាទបាទហើយសម្រាប់ថ្ងៃនេះបាទថ្ងៃនេះគឺមានលេខល្អល្អមានលេខច្បាស់ច្បាស់ចែកជូនឲ្យពុកម៉ែបងប្អូនលេងចាក់ផ្សងសំណាងកំសាន្តទៀតហើយហើយដូចតែពុកម៉ែបងប្អូនបានឃើញអញ្ចឹងសម្រាប់លេខដែលបងប្អូនឲ្យលេងនេះបាទគឺសិតតែលេខដែល free free ទេណាបាទគឺបងប្អូនអត់មានទៅទៀមទាសបាទៀមទាសគុណនេះទេហើយសម្រាប់លេខ free ហ្នឹងពុកម៉ែបងប្អូនកុំគិតថាអូលេខលោកគ្រូឲ្យហ្នឹងឲ្យចេះតែឲ្យឲ្យទេលេខដែលបងឲ្យ free គឺសិតតែលេខដែលមានភាគរយល្អលេខដែលមានភាគរយខ្ពស់បានបងឲ្យលេងប៉ុន្តែគ្រាន់តែថាលេខដែលបងឲ្យលេងនៅក្នុង YouTube ដូចជា Facebook ហ្នឹងវាមានច្រើនប៉ុសច្រើនគ្រាប់លេងច្រើនខ្ទង់អញ្ចឹងពុកម៉ែបងប្អូនយកទៅលេងប្រកាសជាពិបាកលេងហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បុកយកលុយធំណាប្រកាសគាត់ជាពិបាកលេងប៉ុន្តែបើពុកម៉ែបងប្អូនគាត់លេងសបាយចាក់1000 2 3000សបាយហ្នឹងអាហ្នឹងគឺលេងទៅបាទគឺលេងសបាយទៅបាទត្រូវ1000 2000ហ្នឹងទៅបាទប៉ុន្តែបើពុកម៉ែបងប្អូនដែលគាត់លេងហើយចង់បានលុយធំណាបាទដែលបុកតែ10000 20000ដើម30000ដើមហ្នឹងសម្រាប់ខាងវិហារបាទវិហារឆ្នោតយួនបងប្អូននេះគូមានលក់បាទលក់នៅជាតម្រុយឆ្នោតសម្រាប់លេខតូចមួយគ្រាប់ពីរគ្រាប់ឲ្យពុកម៉ែបងប្អូនលេងផងដែរហើយសម្រាប់លេខដែលវិហារលក់គឺអត់មានពិបាកលេងពិបាកចាក់ទេណាបាទវិហារឲ្យលេងលេខតូចចំនួនតែមួយគ្រាប់ទេណាបាទអញ្ចឹងវាខុសគ្នាពីលេខក្នុង YouTube ចឹងបាទវិហារឲ្យលេងលេខតូចទៅតែមួយគ្រាប់ទេណាបាទមួយគ្រាប់ហ្នឹងឲ្យលេងតែ3ប៉ុស្តិ៍ឯង B C D បាទប៉ុស្តិ៍ B C D មួយគ្រាប់លេង3ប៉ុស្តិ៍លេខតូចហ្នឹងប៉ុស្តិ៍ B C D ហើយចូលចំហ្នឹងសេវាបងប្អូនតែ20ម៉ឺននេះណាបាទសេវាតែ20ម៉ឺននេះហើយពុកម៉ែបងប្អូនឮសេវា20ម៉ឺនកុំអាភ័យកុំអាថាអូសេវាខាងលោកគ្រូវិហារនេះថ្លៃអត់ទេសម្រាប់សេវាពុកម៉ែបងប្អូនមិនបាច់ភ័យរឿងសេវាទេពុកម៉ែបងប្អូនដែលគាត់ចង់បានលេខយកទៅលេងសម្រាប់លេខតូចមួយគ្រាប់ហ្នឹងគឺ chat មកទិញសិន chat មកយកលេខសិនយកលេខទៅចាក់សិនយកលេខទៅលេងសិនចាំពេលដែលពុកម៉ែបងប្អូនលេងហើយចូលចំគ្រាប់ចូលចំប៉ុស្តិ៍លេខដែលបងប្អូនឲ្យហ្នឹងចាំពុកម៉ែបងប្អូនវេសេវាបាទចាំវេសគុណបងប្អូនចាំបើកពីលុយមេដែលត្រូវហើយយកមកវេសេវាឲ្យបងចោះណាបាទអញ្ចឹងស្រាវខាងបងគឺស្រួលចឹងអត់មានទៀមទាសេវាមុនអត់មានទៀមទាសគុណអឺពីពុកម៉ែបងប្អូនលំមុនទេណាបាទអញ្ចឹងបើចង់បានតាក់ទងមក Facebook បងប្អូនមកដែលមានឈ្មោះថាវិហារឆ្នោតយួនដោយតែរង្វង់មូលពណ៌ក្រហមដែលបងគូហ្នឹងមានឈ្មោះថាវិហារឆ្នោតយួនបើតែវិហារដកឃ្លាឆ្នោតយួននេះគឺចេញទម្រង់បែបហ្នឹងហើយហើយសម្រាប់លេខស័ព្ទ097 3164 285បាទលេខបងប្អូនមួយខ្សែហ្នឹងក៏មានបញ្ជាប់នៅទី Telegram ដែរអញ្ចឹងពុកម៉ែបងប្អូនអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទក៏បានអឺ add មក Telegram ក៏បានឬក៏ chat មកតាម Facebook ក៏បានដែរហើយបងប្អូនហ៊ានធានាឲ្យសម្រាប់ថ្ងៃនេះថ្ងៃហេងថ្ងៃលៀបថ្ងៃនេះគឺមានលេខល្អមានលេខច្បាស់ឲ្យពុកម៉ែបងប្អូនលេងហើយហ៊ានធានាបុកបានលុយចាយទៀតហើយហ្នឹងណាបាទអញ្ចឹងបើពុកម៉ែបងប្អូនដែលជឿជាក់លើវិហារឆ្នោតយួនគឺ chat មកជឿជាក់លើការនិយាយរបស់បងប្អូនគឺពុកម៉ែបងប្អូន chat មកបងប្អូនហ៊ានធានាថាលេខល្អល្អលេខថាច្បាស់ច្បាស់ចង់បានលុយចង់បានលេខល្អ chat មកវិហារឆ្នោតយួនបាទជាចុងក្រោយជូនពរឲ្យពុកម៉ែបងប្អូនសំណាងល្អទាំងអស់គ្នាផង។